តាសុំខែលោកជួបអហើយបាទលោកអាចឆាតបាទជួបខុនយើងឡៃបាទជួបពេជ្រមិនផិតបាទជួបបាទហើយតាទៀតផងបងបាទអត់ឡើយបងបាទហើយលោកសេងព្រីវិញម្ដងចាំមើលថាលោកសេងព្រីអាចយកឈ្នះបាទសុំខែបាទនេះបាទយ៉ាងណាដែរនេះវិដាមុខតាំងល្អណាស់អូយគឺជើងចេញនេះក៏មរណសេត្រីអូឆ្នាំតៃរឹងហ៊ឺហ៊ឺហ៊ឺអូយចាប់ហើយគាត់ចាប់មួយទៀតហើយការរត់ទីសេត្រីមិនសូវមិនជួបផងជួបណាមិនដាជុះបន្តណាបងអើយបាទមកទៀតបញ្ហាទេបាទលេខទី1ដែរសេត្រីប្រមុខបាត់ទឹក9ទីទីចាប់តាមទៀត
ជំនុំគ្នាមួយដងសូមតែថាអបអរបាទមិនមានណាធ្វើមកបែរនេះហើយក្រាលអស់ណាមិនធម្មតាសូមគ្នាសូមអរគុណអូបាទលោកគ្រូមេបាទពុកតែជិះមើលបាទសូមអរគុណសូមគេកលើកទី1ដែរមកមកបាទបាទសូមសួស្ដីតាមទី2បាទបាទសូមគេមកតែជាសូមគេនេះអឺជួយស្ដាំបាទអេលីសេងព្រីបាទរួមមកហើយគុណឲ្យសម្រាប់ព្រីបងអស់បងនៃការប្រកួតឡើងផលសម្រាប់តែទី2សូមមេគ្នាចា